បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ e-book បាទថ្ងៃនេះយើងទៅហៅ restaurant ស្អីទៅណាបានម្ហូបពិសេសពិសេសអញ្ចឹងអត់បានទេពុកម៉ែបងប្អូនរមបានទេណាហើយភ្លានេះនេះភ្លាបង្គាបាទភ្លាបង្គានេះចាប់ពីសមុទ្រនេះនេះជាប់សមុទ្រនឹងតែម្ដងបាទភ្លាបង្គាហើយបាទអត់ហ៊ានផឹកច្រើនទេព្រោះបន្តិចទៀតត្រូវជិះទូកនោះជិះទូកខ្លាចវិលណាកាលណាច្រើនទៅវិលធ្លាក់ទឹកវាយ៉ាប់អញ្ចឹងយើងមកកំពង់បានហើយចាំជីទូកអានេះខ្ញុំចោះចាប់នោះមកទូកមកមួយទៀតទូកមកទៀតបានហូបទៀតហើយខ្ញុំចោះចាប់នេះបេះស្លឹកម្កាក់ជុំវិញហ្នឹងហើយដាក់គ្រឿងដាក់អីទៅប្រគាឆៅប្រគាឆៅពុកម៉ែបងប្អូនមកញ៉ាំទាំងអស់គ្នាណាញ៉ាំទាំងអស់គ្នាអឺមិត្តភក្តិញ៉ាំទាំងអស់គ្នាហើយយកទូកមកជីទៅអឺលេងនៅនោះតិចអីយ៉ាទូកនឹងមកធ្វើមានត្រីមានត្រីទូកណាគេនឹងទូកណាគេមកនេះអត់ទូកនឹងគេមកនេះអត់ហ៎ទូកណាគេយ៉ាមួយដែរទូកណាគេទូកណាគេបាត់អត់ខ្វល់ទៀតមកនេះស្រួលហ៎ពុកម៉ែបងប្អូនចុះទៅក្នុងហ្នឹងចុះដល់គ្រាន់តែដៃរាវអញ្ចឹងបានពាកមកដាក់ចានពឹបហើយចង់ភ្លាបេះម្ទេសទៀតហ្នឹងមានម្ទេសទៀតហើយសំបុកអង្ករយកមកភ្លាបានអាយ៉ាតិចទៀតជីកលេងម្ដងបានតិចទៀតជីកទូកលេងអ្នកនាងណាពុកម៉ែបងប្អូនណាតែទៀតជិះទូកលេងអ្នកនាងខ្ញុំមើលមិនឃើញទេណាខមមិនអីណាមើលមិនឃើញទេពុយតែឆ្ងាយហើយយើងទៅរស់ restaurant ណាកោះឋានសួគ៌ណាទៀតណោះទៅ restaurant ទៅឋានសួគ៌ណាបាននេះទៀតប៉ណ្ណឹងបានអីអាយ៉ាបានច្រើនទេអូនបានច្រើនទេក្តាមឯងហើយដាក់អីគេហ្នឹងទៅដល់អត់ហើយអូហើយញ៉ាំដៃស្គាល់ហ្មងណាមានហ្នឹងអញ្ចឹងអីអីគេនន់ឯងអត់នេះទៅអាប់ដេតថ្មីអញ្ចឹង
លោបហ្នឹងមិនមកទេតែលោបត្រង់ត្រង់ខ្លួនហេដាក់ចូលអីគេមកដាក់តិចទៅនៅបាទពុកម៉ែបងប្អូនណាកាលពីឆ្នាំឆ្នាំ1993បាទ93ដល់9មើល8 93ដល់2000បាទនេះមុខរបរខ្ញុំចុះម្ដងមកយប់យប់ទល់ភ្លឺអីតែមកអាទិត្យអីកាលខែមិនឡើងម្ដងអីបកាក្ដាមអីមុំអត់ញ៉ាំទេធុញដល់ពេលទៅភ្នំពេញញ៉ាំដូចស្រកខុសអញ្ចឹងពុកម៉ែបងប្អូនដូចស្រកខុសអញ្ចឹងតែថ្ងៃនេះថ្ងៃនេះតនេឆ្លៀតឱកាសមកលេងបនភ្ជុំបិណ្ឌឲ្យបងប្អូនស្ងោអំសមនៅនោះនៅផ្ទះទៅបាទគេស្ងោអំសមនៅផ្ទះទៅយើងប្រុចមួយចានមកមកកំប៉ុងមកអង្គុយតនេះមកមានបាក់អីបាទបន្តិចទៀតចាំជីទូកលេងតាមគង្គីជីទូកលេងតាមសមុទ្របាទបានក្តាមអីបានមឹកអូនបានក្តាមបានតិចហ៎បាន100គីឡូហ៎អេបងបងកាលកាលបងរកអូនតែទូកតែចេញតែប៉ុណ្ណឹងទៅហើយតែមកវិញអត់100គីឡូមកផ្ទះទេចាំបាន100គីឡូមកខែងាប់ហ៎មែនទេកាលបងចេញតែតែចេញទូកប៉ុណ្ណេះទៅហើយមកវិញនឹង100គីឡូហ៎បងដាក់តាអាលោប111ជិះអត់មានវែងវែងដូចយើងចឹងផងហើយបងដាក់តាប្រមាណតាលោប60 70ក្រាមសាពងអឺណ៎ប្រគាព្រលាប្រគាឆៅតោះទៅជីទូកលេងអូនណាភ្លាវគៀនេះចំមកវិដាក់លោកថាបើក Facebook ទៀតហ៎សម័យលោកទៅនើបហ្នឹងណាមកយកទូកមកយកទូកមកជីលេងបាទគ្រប់នឹងជម្រាបសួរសាជាថ្មីម្ដងទៀតដល់ពុកម៉ែបងប្អូនលោកលោកស្រីនៅនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live video ជាមួយខ្ញុំបាទនេះ
មកយើងពិសាទាំងអស់គ្នាទៅហើយមកអង្គុយលេងនេះទាំងអស់គ្នាទៅយើងគិតថាថ្ងៃនេះយើងទំនេរមកអង្គុយលេងនៅមាត់សមុទ្រដ៏ត្រជាក់ស្ងាត់ត្រងំខ្យល់ត្រជាក់ទេសភាពស្រស់ស្អាតបំបត្តិបាទឆេងបរិយាកាសខ្លះស្ទះឡានស្ទះអីស្អុយទឹកលូអីអឺផ្សែងឡានផ្សែងម៉ូតូយើងមកអង្គុយនេះម្ដងមើលអស់វាច្រឡាស់មើលណាមកញ៉ាំបង្គាទាំងអស់គ្នានេះនេះបង្គានេះខ្ញុំរកខ្លួនឯងយកមិញខ្ញុំគេងអត់លក់ខ្ញុំគេងនៅទីណាស់នៅចិត្តមាត់សមុទ្រគេងមិនលក់ខ្ញុំឡើងចុះទៅរាវយកដៃរាវរាវបានដែរនេះបានមកចានបាទហើយបើកឡើងដាក់ចដែកដីចដែកដីទៅប្រទេបាទកូឆ្មាខ្លះទៅក្រខងអីចិត្តចិត្តហ្នឹងបែរទៅដាក់ទៅស្លឹកជីស្លឹកអីទៅញ៉ាំបានបាទណាអាពជាតែមកកំប៉ុងមកបានហើយព្រោះអត់ហ៊ានដាក់ជ្រើនេះខ្លាចតិចចិត្តជីទូកជីទូកទៅណក់ជុំវិញហ្នឹងជីទូកលេងម្ដងមើលអើយតែថ្ងៃនេះដូចទៅជុំធុំផងតែចាំទៅវត្តនេះទៅបានបាច់ទៅថ្ងៃហ្នឹងគូទៅបានវត្តហើយបានច្រើនវត្តហ្នឹងនេះបាច់ទៅហើយថ្ងៃនេះខ្សែនេះហើយនេះចាយវិញអូនមានកូនក្តាមទេមិនបានកូនក្តាមទេបានក្របដឹងអត់ព្រឹកនេះអីយ៉ាមកមកឃ្លៀរអូនឯងតិចចាញ់បោះរាវយកមិញនេះនេះនេះចិត្តចិត្តហ្នឹងព្រោះយើងព្រោះដឹងដឹងថាស្អែកឡើងពេលព្រឹកដឹងដាក់មកចានមកនឹងឯងអញ្ចឹងនឹងងាកមិញមករាវទៅហើយចុះអញបាច់ទឹកជិញជីមិនកើតអញ្ចឹងហើយមើលមើលមានធ្លុះអត់ជីជីវលិចធ្លុះវាមិនអីទេរឿងហែលតែសំខាន់ទូរស័ព្ទតែមិនខំតែមិនអីទេហូរថងទុកហើយណាគេធ្លាប់ហិលយ៉ាងហ្នឹងអើគាត់ហ្នឹងបាទណាធ្លាប់ហិលយ៉ាងហ្នឹងអំទេះឃើញដាក់ទេមិនដឹងហិលម៉េចសង្ស័យបុកឲ្យស្រងកាកជិញទៀតអត់ឲ្យដឹងបាត់អីគេបាត់អស់ហ្មងទុយមកអើហើយលប់មួយហ្មងអូន6ម៉ឺនអញ្ចឹងអស់100លប់វាអស់6លានណាបាយរស់ស៊ីទេអ្ហា1500ដុល្លារនេះជាយ៉ាងហ្នឹងយើងគិតលុយអ
លោកអូនឯងណាលោកអូនឯងដល់គេលួចហ្មងអូនអូស្គាល់ទូកទៀតចាំចាស់ហ្មងណាបងមួយអូនបងមួយដែរគៀននេះអាគៀនហ្នឹងបងហ្នឹងនៅនោះឯនោះមិនដឹងហោះអត់ទេអត់ទេវិញញ៉ែឲ្យទូកឲ្យញ៉ែវិញបងលំឡើងឲ្យគាត់ដល់មកកៅកន្លែងព្រៃនឹងបាត់បោលអូនឯរមមើលសៀសៀព្រៃហ្នឹងតិចគេលាក់ទុកមែនងាយតែអោមើលសៀសៀព្រៃហ្នឹងហ៎ញ៉ៃលំហ្នឹងស្ទាន់អូននៅដល់ណាហួយអញស្អប់អារោស៊ីចាំឲ្យលួចធ្វើចោលអារោស៊ីចឹងរោស៊ីຫມត់ដូចនេះទេចិត្តនេះហ្នឹងបាទអាយ៉ាអឡនឡនបាទបាទនេះអង្គុយលេងមាត់មាត់បាទអង្គុយលេងនៅមាត់មាត់មកផ្ទះអឺអឺនបតអឺនបតអើយនេះប៉ាប៉ាអង្គុយលេងនៅមាត់មាត់ចាំអត់មហូបញ៉ាំអីយោអឺអឺអស់លីងអឺអត់ toy តែប្រុសមកឲ្យដោះដោះស្គយពេលនេះមិនចាំចប់មកអត់ដោះនៅម្នាក់ឯងហ្នឹងនៅមាត់សមុទ្រអុយអុយលេងមាត់មាត់អុយថត់យកមិញយកមិញដងបានពាជិតមួយគីឡូអឺជាដងតែពីរឈឹបហ្នឹងមែនខ្ជិលទេមុតស្អីជើងបាត់ហើយតើទៅដងនៅចុងខោចុងខោក្រុមដងជីកទូកទៅដងនឹងបានច្រើនហ្មងដល់4-10គីឡូហ្មងថ្ងៃទៅមកវត្តយកមិញក៏វត្តជូនដែរអ្នកនៅក្នុងរមត់សោះនេះអានៅមត់សមត់អង្គុយលេងនៅមត់សមត់អង្គុយញ៉ាំបាគាទៀតហ៎អញអនបត់អើយអឺអនបតអនបតមកញ៉ាំបាគានេះមកប៉ានៅមាត់មាត់ហ៎ Hello អនបតមកជិះទូកលេងអត់អូនជិះទូកលេងមកប៉ាមកមកមកបាទ
អូនបតអើយជីទូកលេងជីទូកលេងមើលប៉ាប៉ាឡើងអឺឲ្យដាក់ទូកសោឲ្យស្ដាប់ទៅអឺបតអើយមកជីទូកលេងមើលប៉ានេះនៅកពតនៅផ្ទះតាតានៅផ្ទះតាតាហេឡូអូនបតអ្នកនៅផ្ទះតាតានៅកពតអនបតអើយបតចាំមកដល់លីតាហ៎ហើយហើយទឹកគោអស់ទឹកហ៎ឡូអនបតអនបតអើយនេះប៉ាអង្គុយលេងមត់ណាប៉ាពុកញ៉ាំបគីហើយប៉ាដងបគីបានទៀតតែចាំប៉ាញ៉ៅគេអើចឹងហ៎មានសេវាណាអត់ហ្នឹងអត់មានសេវាទេមានតែស្មាតហ្នឹងទេនេះហ្នឹងអញ្ចឹងបានអត់ចុះនេះលៀងវាលៀងវាអញ្ចឹងបានអញ្ចឹងអីហេដូចគ្នាថាហ្នឹងហ្នឹងហើយហ៎អូយទុកណាកថោនេះអត់អាចស្ងវាណាវាយគ្នាវាយអត់ឯងវាយទៅបកទុកហ្នឹងមួយប៉ុន្មានវៃឡៅឡៅហ៎ស្មានគាត់ទិញមួយ80ហ្នឹងទិញមួយលៀបឆ្នាំស្អាតទុកគាត់ឲ្យមកយូរមកម្ដងមកជីលេងមួយឆ្នាំមកម្ដង6ខែណាលោកមែនណាមើលហៅក្តោថ្ងៃមើលអញហោះទៅទិញហ្នឹងទិញអាទិញអាពួកយកអាពួកគេចាក់ស្មាច់ហ្នឹងណាគាត់ហ៎ហើយយកទុកផ្ទះបាទរុសានប៉ែវហ្នឹងដល់ទ្រីដល់ពួកទូកាយហ្នឹងមកតែវិញឈួយដល់ទុកថៃតែក្បាលវិញទៀតគេលក់មួយទៅនោះទៅទិញតាមសិនហ្នឹងឲ្យដូចតាមទៅមលែនហាចៅក្បាលនេះបានហើយស្រួលទៀតពីលើវាមានដបូលមានអីនេះចឹងហើយលឿនបើមកព្រោះមិនសិនវាដល់ទៅ23 40នោះណាហើយទៅប៉ុណ្ណាសិនទៅដាក់ពីក្រោយលួយថោកម៉េបាទលួយថោកម៉េទុកមិនឡៃតាមសិនមកតោះពុកម៉ែបងប្អូននេះអឺបង្គាភ្លាជាភ្លាបង្គាភ្លាជាភ្លាអញ្ចឹងចាំមើលខ្ញុំប្រាប់រូបមន្តភ្លាទី1យើងយកបង្គាមកយើងយកបង្គាមកយើងបកវាលាងទឹកស្អាតតែនេះដូចអត់បកផងអត់មែនប្រញាប់ពេកស៊ីស្មោករូបកលាងទឹកឲ្យស្អាតហើយយើងហាន់បេះស្លឹកម្កាក់នេះជានេះម្កាក់ព្រៃហាន់ស្លឹកម្កាក់ដាក់ហើយដាក់ម្ទេសខ្ទឹមស្ក
កអំបិលប៊ីចេងអឺទឹកត្រីតិចទៅណាហើយយើងដាក់ម្ទេសហើយដាក់ស្បែកគោឆ្មាហើយបុកនេះអឺសណ្តែកដីដាក់ឆ្ងាញ់ជូរអែមជូរអែមហិលហិលជូរអែមឆ្ងាញ់ត្រូវជាមួយនឹងអានេះនេះនេះហើយឥឡូវបាទឥឡូវញ៉ាំជាមួយគ្នានេះញ៉ាំជាមួយគ្នាណែអឺនេះបាទអញ្ញចុះមានក្តារហ្នឹងទៅបាត់ហើយមានក្តារណាឲ្យក្តារទៅណាឲ្យក្តារគេជិតលើកលៀបទាំងគេលើកអូនេះនេះក្តារនេះអត់ពីម៉េចអត់ឡើងជិះលើអានេះហ្នឹងទៅព្រោះអានក្តារគេជិតលើកលៀបទៅណាស់ស្មែងហ្នឹងអូយដល់ឡើងមកគួយលើនេះគួយលើហ៎គួយលើនេះមកតោះមិនស្អីវាអានឹងជីស្ដោះកោះត្រល់ទេដល់ហើយអន្តើមិនឆ្ងាប់ចឹងដល់ហើយដល់ហើយដល់ហើយដល់ដល់ខ្ញុំតើទុកកណ្ដាលមេខ្ចូលតិចហ្នឹងដល់តែធ្វើម៉ែដល់តែធ្វើដល់ដល់តែធ្វើមកមកໄວហើយដល់ដល់អត់ដល់មកໄວដល់ធ្វើមើលនេះបងដល់ខ្ញុំកាលៃតិចអឺឡើយណាចេញពីហ្នឹងទៅវាមិនចិត្តដល់កោះត្រូវវាមានឡើងមួយទឹកជ្រៅទឹកហ្នឹងប្រហែលជា10ជាងម៉ែកន្លែងហ្នឹងអាដល់ធ្វើហ្នឹងកន្លែងហ្នឹងក៏លោធំជាងគេអូដល់ធ្វើហ្នឹងហួរលោឆានេះហ្នឹងបាទហ្នឹងដល់ធ្វើហ្នឹងទុកនឹងទៅដល់សំណាំងព្រោះមិនខ្សោយនឹងទៅនេះនេះពុកម៉ែបងប្អូនមើលឃើញខាងដៃខ្ញុំអូលនេះអាព្រៃហ្នឹងពីមុនវាសមុទ្រឥឡូវគេចាក់ដីបាទគេចាក់ដីដែរកន្លែងនេះកន្លែងខ្ញុំរកស៊ីទីតូចតែឥឡូវគេចាក់ដីចៅលោកម៉ែឡើងទៅលើនេះទៅលើនេះមានសន្តាគារទៅឡើងគេរៀបចំគូសន្តាគារឲ្យលើអូបើមកតោះតែចាំទៅទីដីនឹងមកប្លង់ចឹងចោះពុកម៉ែបងប្អូនចោះទៅលេងសមុទ្រជាមួយខ្ញុំជីកទូកជីកទូកដើរលេងជាមួយគ្នាណាហើយទៅទាំងអស់គ្នាទៅម្ចាស់នេះទៀតបើមិនងាយអស់ងាយទៅហ៎ចោះចឹងគ្រប់អញ្ជើញទៅបងប្អូនចោះអាយយ៉ូយបាយទឹកចេញទៅបាយអីបាយអីយកមកចែវនៅនេះបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ e-book បាទថ្ងៃនេះយើងទៅហៅ restaurant ស្អីទៅណាបានម្ហូបពិសេសពិសេសអញ្ចឹងអត់បានទេពុកម៉ែបងប្អូនរមបានទេណាថ្ងៃភ្លានេះនេះភ្លាបង្គា
បាទភ្លាបង្គានេះចាប់ពីសមុទ្រនេះនេះជាប់សមុទ្រនឹងតែម្ដងបាទភ្លាបង្គាហើយបាទអឺអត់ហ៊ានផឹកច្រើនទេព្រោះបន្តិចទៀតត្រូវជិះទូកនោះជិះទូកខ្លាចវិលកាលណាច្រើនទៅវាវិលធ្លាក់ទឹកវាយ៉ាប់អញ្ចឹងយើងមកកំប៉ុងបានហើយចាំជិះទូកអានេះខ្ញុំចោះចាប់នោះមកទូកមកមួយទៀតទូកមកទៀតបានហូបទៀតហើយខ្ញុំចោះចាប់នេះបេះស្លឹកម្កាក់ជុំវិញហ្នឹងហើយដាក់គ្រឿងដាក់អីទៅប្រគាឆៅប្រគាឆៅពុកម៉ែបងប្អូនមកញ៉ាំទាំងអស់គ្នាណាញ៉ាំទាំងអស់គ្នាអឺមិត្តភក្តិញ៉ាំទាំងអស់គ្នាហើយយកទូកមកជីទៅអឺលេងនៅនោះតិចអីយ៉ាទូកហ្នឹងមកស្រួលមានត្រីមានត្រីទូកណាគេហ្នឹងទូកណាគេមកនេះអត់ទូកហ្នឹងគេមកនេះអត់ហ៎ទូកណាគេយ៉ាមួយដែរទូកណាគេទូកណាគេបាត់អត់ស្គាល់ទៀតមកនេះស្រួលពួកម៉ែបងប្អូនចុះទៅក្នុងហ្នឹងទៅដល់គាត់ដៃរាវចឹងបានពកាមកដាក់ចានពឹបហើយចង់ភ្លាបេះម្ទេសទៀតហ្នឹងមានម្ទេសទៀតហើយសំបុកអង្ករយកមកភ្លាបានអាយ៉ាតិចតិចជីកលេងម្ដងបានតិចតិចជីកទុកលេងអ្នកគ្នាណាពួកម៉ែបងប្អូនណាតែទៀតជិះទូកលេងអ្នកគ្នាខ្ញុំមើលមិនឃើញទេណាខមមិនអីមើលមិនឃើញទេពុយតែឆ្ងាយហើយយើងទៅរស់ restaurant ណាកោះឋានសួគ៌ណាទៀតណោះទៅ restaurant ទៅឋានសួគ៌ណាបាននេះទៀតប៉ណ្ណឹងបានអីអាយ៉ាបានច្រើនទេអូនបានច្រើនទេក្តាមឯងហើយដាក់អីគេហ្នឹងចុះទៅដល់អត់ហើយអូហើយញ៉ាំដៃស្គាល់មកហ្នឹងអញ្ចឹងអីអីគេនន់ឯងអត់អានេះទៅអាប់ដេតថ្មីទៅលោកអញ្ចឹងលោកហ្នឹងមិនមកទេតែលោកត្រង់ត្រង់ខ្លួនហើយដាក់ចូលអីគេមកដាក់ទីទៅនៅបាទពុកម៉ែបងប្អូនណាកាលពីឆ្នាំអឺ
្នាំ1993បាទ93ដល់9មើល8 93ដល់2000បាទនេះមុខរបរខ្ញុំចុះម្ដងមកយប់យប់ទល់ភ្លឺអីតែមកអាទិត្យអីកាលាខែមិនឡើងម្ដងអីអឺបកាក្ដាមអីមកអត់ញ៉ាំទេធុញដល់ពេលទៅភ្នំពេញញ៉ាំដូចស្រកខុសអញ្ចឹងបងម៉ែបងប្អូនដូចស្រកខុសអញ្ចឹងតែថ្ងៃនេះអឺថ្ងៃនេះទៅនេះឆ្លៀតឱកាសមកលេងបុណ្យភ្ជុំបិណ្ឌឲ្យបងប្អូនស្ងោមសមនៅនោះនៅផ្ទះទៅបាទគេស្ងោមសមនៅផ្ទះទៅយើងប្រុចមួយចានមកមកកំប៉ុងមកអង្គុយត្នេះមកមានបាក់អីបាទបន្តិចទៀតចាំជីទូកលេងតាមគង្គីឯងជីទូកលេងតាមសមុទ្របាទបានក្តាមឯងបានមឹកអូនបានក្តាមបានតិចឯងបាន100គីឡូឯងអេបងបងកាលកាលបងរកអូនតែទូកតែចេញតែប៉ុណ្ណឹងទៅហើយតែមកវិញអត់100គីឡូមកផ្ទះទេចាំបាន100គីឡូមកខែងាប់ហ៎មែនទេកាលបងចេញតែតែចេញទូកប៉ុណ្ណេះទៅហើយមកវិញនឹង100គីឡូឯងបងដាក់តាអាលោក111ចេះអត់មានវែងវែងដូចយើងអញ្ចឹងផងហើយបងដាក់តាប្រហែលអឺតាលោក60 70ក្រាមសាពងអឺណ៎បាគីភ្លាបាគីឆៅតោះទៅជីទុកលេងអូនណាភ្លាមគៀនេះចំមកវិដាក់លោកថាបើក Facebook ទៀតណាសម័យលោកទៅនើបណាមកយទុកមកយទុកមកជីលេងបាទនឹងជម្រាបសួរអឺសាជាថ្មីម្ដងទៀតដល់ពុកម៉ែបងប្អូនលោកលោកស្រីនៅនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូជាមួយខ្ញុំបាទនេះមកយើងពិសាទាំងអស់គ្នាទៅហើយមកអង្គុយលេងនេះទាំងអស់គ្នាទៅយើងគិតថាថ្ងៃនេះយើងទំនេរមកអង្គុយលេងនៅមាត់សមុទ្រដ៏ត្រជាក់ស្ងាត់ត្រងំខ្យល់ត្រជាក់ទេសភាពស្រស់ស្អាតបំបត្តិមកឆេងបរិយាកាសខ្លះស្ទះឡានស្ទះអីស្អុយទឹកលូអីអឺផ្សែងឡានផ្សែងម៉ូតូយើងមកអង្គុយនេះម្ដងមើលអស់វាច្រឡាស់មើលណាមកញ៉ាំបាគាទាំងអស់គ្នានេះនេះបាគានេះខ្ញុំរកខ្លួនឯងយកមិញខ្ញុំគេងឲ្យលក់ខ្ញុំគេងនៅទីណានៅចិត្តមកតាមមុនគេងលក់ខ្ញុំឡើងចុះទៅរាវយកដៃរាវរាវបានដែរនេះបានមកចានបាទ
ហើយព្រឹកឡើងដាក់ចដែកដីចដែកដីទៅតែទេបាទគ្រូឆ្មាខ្លះទៅក្រងអីចិត្តចិត្តហ្នឹងបែរទៅដាក់ទៅលឹកជីលឹកអីទៅញ៉ាំបានបាទណាអាប្រជាតែមកកំប៉ុងមកបានហើយព្រោះអត់ហ៊ានដាក់ជ្រើនេះខ្លាចតិចចិត្តជីទូកឬជីទូកទៅនៅជុំវិញហ្នឹងជីទូកលេងម្ដងមើលអើយតែថ្ងៃនេះដូចទៅជុំធំផងហើយតែចាំទៅវត្តនេះទៅបានបាច់ទៅថ្ងៃហ្នឹងពូទៅបានវត្តហើយបានច្រើនវត្តហ្នឹងថ្ងៃនេះបាច់ទៅអើថ្ងៃនេះខ្សែនេះអើញ៉ាចាវអូនមានកូនក្តាមទេមានបានកូនក្តាមអូក្តាមបានទ្របដឹងអត់ត្រឹមណាអីយ៉ាមកមកឃ្លៀតអូនឯងតិចចាញ់បងរាវយកមិញនេះណែណែចិត្តចិត្តហ្នឹងព្រោះយើងព្រោះដឹងថាស្អែកឡើងពេលព្រឹកដល់ដាក់មកចានមកនឹងហើយអញ្ចឹងនឹងងាកមិញមករាវទៅហើយចុះអញបាច់ទឹកចិញ្ចជីមិនកើតអញ្ចឹងហើយមើលមើលមានធ្លុះអត់ជីជីវលិចធ្លុះវាមិនអីទេរឿងហែលតែសំខាន់ទូរស័ព្ទតែពេញខំតែមិនអីទេអូថងទុកហើយណាគេភ្លៀបហើយយ៉ាងហ្នឹងអើគាត់ហ្នឹងបានណាភ្លៀបហើយយ៉ាងហ្នឹងអំទេអត់ឃើញដាក់ទេមិនដឹងហិលម៉េះសង្ស័យបុកឲ្យស្រងកាកជាងទៀតអត់ឲ្យដឹងបាត់អីគេបាត់អស់ហ្មងទុយមកអើហើយលប់មួយហ្មងអូន6ម៉ឺនអញ្ចឹងអស់100លប់វាអស់6លានណាបាយរស់ស៊ីទេអ1500ដុល្លារនេះជាយ៉ាងហ្នឹងគិតលុយលោកអូនឯងណាលោកអូនឯងដល់គេលួចហ្មងអូនអូស្គាល់ទូកទៀតចាំចាស់ហ្មងណាបងមួយអូនបងមួយដែរគៀននេះអាគៀនហ្នឹងបងហ្នឹងនោះនោះអានោះមិនដឹងហោះអត់ទេអត់ទេអុយញ៉ែអុយទូកអុយញ៉ែអុយអូនអាយរមើលសៀសៀព្រៃហ្នឹងតិចគេលាក់ទុកម៉េច
ោយកទៅណារួចថ្ងៃនេះឃើញថាម៉ូតូរត់ទៀតតែតែងរកយកម៉ូតូមកដាក់អញស្អប់អារោស៊ីចាំមិនលួចធ្វើចោលអារោស៊ីចឹងរោស៊ីម៉ូតូដូចនេះចេះទេចិត្តនេះនឹងបាទអាយ៉ាអឡនឡនបាទបាទនេះអង្គុយលេងមាត់មាត់បាទអង្គុយលេងនៅមាត់មាត់មកផ្ទះអឺអឺនបតអឺនបតអើយនេះប៉ាប៉ាគួយលេងនៅមាត់សមុទ្រចាំអត់មហូបញ៉ាំអីយោអឺអឺអស់លេងអឺចយតែប្រុសមកឲ្យក្តោះក្តោះអុយប៉ែនេះមិនចឹងចប់មកអត់ដោះនៅម្នាក់ឯងហ្នឹងនៅមាត់សមុទ្រអុយអុយលេងមាត់មុទ្រអុយឆត់យកមិញយកមិញដងបានតាគាជិតមួយគីឡូជាដងតែពីរឈើបហ្នឹងមែនខ្ជិលទេមុតស្អីជើងបាត់ហើយតើទៅដងនៅចុងខោចុងខោក្រុមដងជីកទូកទៅដងហ្នឹងបានច្រើនហ្មងដល់4-10គីឡូហ្មងថ្ងៃទៅមកវត្តយកមិញក៏វត្តជូនដែរអ្នកនៅដល់រមត់សោះនេះនៅមត់សមត់អង្គុយលេងនៅមត់សមត់អង្គុយញ៉ាំពាគាទៀតហ៎អញអនបតអើយអឺអនបតអនបតមកមកញ៉ាំពាគានេះមកប៉ានៅមត់សមត់ហ៎ហេឡូអនបតមកជិះទូកលេងអត់អូនជិះទូកលេងមកប៉ាមកមកមកបាទអូនបងអើយជិះទូកលេងជិះទូកលេងមកប៉ាប៉ាឡើងអឺឲ្យដាក់ទូកសោឲ្យវាស្ដាប់ទៅអឺបងអើយមកជិះទូកលេងមកប៉ានេះនៅកពតនៅផ្ទះតាតានៅផ្ទះតាតាហេឡូអនបតនេះនៅផ្ទះតាតានៅកពតអនបតអើយបតតែមកដូចលីតា
ហើហើយទឹកគោអស់ទឹកហ៎ឡូអនបតអនបតអើយនេះប៉ាមកអង្គុយលេងមាត់មាត់ហ៎ប៉ាពុកញ៉ាំបគីហើយប៉ាដងបគីបានទៀតចាំប៉ាញ៉ៅគីអើចឹងហ៎មានសេវាណាអត់អត់នោះអត់មានសេវាទេមានតែស្មាតនឹងនេះហ៎ចឹងបានអត់ចុះនេះលៀងវាលៀងវាចឹងហ៎បានហត់លេងហ្នឹងបានហើយចឹងហ្នឹងអីហេដូចគ្នាថាហ្នឹងហ្នឹងហើយអើយទូកណាកថោនេះអត់អាចស្ងវាងវាយគ្នាវាយវាយអត់ឯងបានទៅបកកទូកនឹងមួយប៉ុន្មានវៃឡៅឡៅហ៎អឺ30ម៉ាត់ចុះតែមួយ80ហ្នឹងតែមួយលៀបឆ្នាំស្អាតគាត់ជិះនឹងសិនមកដល់លើនឹងមួយឆ្នាំមកម្ដង6ខែណាលោកមែនណាមើលហៅក្តាមិនដឹងឡើយចោលចៅធម្មតាអាវុធចៅដងទួលអើយកើតទេបងអញតំណែងតំណមតំណែងតំណមនឹងដុកខ្លៅហ្នឹងណាអឺចោលហើយមកទៀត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 សៀមួយសៀមួយសៀមួយចុយស្អីនេះចុយសាក់ពួកអឺតាន់ទៅបាត់ហ្នឹងអាវខោហ្នឹងធ្វើម៉េចសៀមួយសៀមួយសៀមួយហ្នឹងបានគេហៅញ៉ាំអាហារសមុទ្របាល់មែនទេនេះបង្គាលៀបង្គាយប់មិញស្រួលឯងមកដល់ហ្នឹងហ៎ជិះឡើងទៅជាមួយនេះហ្នឹងឯងទៅជិតជិតណាចាទេទៅជិតជិតព្រៃវាល្អមើលហ្នឹងឯងយើងមកវិញចាបាទអឺជំរាបសួរបាទសូមគោរពនិងជំរាបសួរដល់អឺពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុងเพจខ្មែរ e-book បាទអឺក្តៅចិត្តអារឿងថ្ងៃមុនអត់ទូកជីឥឡូវជីទូកម្ដងមើកុំអោយទេចរៈ
អត់ទូកជីសុកចិត្តដើរកាត់ទឹកឡូវជីទូកមើលនេះបកាទៀតអឺបកាភ្លាគេភ្លាបកាចាញ់គុំឲ្យបងប្អូនដែរភាសាភ្លាបកាទេចាំមើលខ្ញុំប្រាប់ពីរបៀបធ្វើការភ្លាបកានេះយើងបើយើងភ្លាបកាវាឆ្ងាញ់ជាងបកាកោះកុងបាទវាឆ្ងាញ់ជាងបកាកោះកុងណាអឺបកាកោះកុងយើងបុកទឹកគ្រឿងឲ្យហើយទឹកគ្រឿងស្អីទឹកត្រីកោះកុងហ្នឹងមិនមែនគ្រឿងទេទឹកត្រីកោះកុងយើងបុកទឹកត្រីកោះកុងហ្នឹងបុកឲ្យវាឆ្ងាញ់រៀងហិលតិចជូរបន្តិចទៅត្រីតិចទៅបុកឲ្យហើយបាទហើយយើងបកបកាណាអាគេកោះកុងយូក្លាសេវាតិចយើងបកមកយើងលក់នឹងអាទឹកត្រីហ្នឹងយើងផ្ទាប់ជាមួយនឹងបន្លែទៅយើងញ៉ាំតែម្ដងបាទនេះពុកម៉ែបងប្អូនមួយចំនួនដែលចូលចិត្តខ្លែមថាឆ្ងាញ់តែនេះក៏ឆ្ងាញ់ម្យ៉ាងដែរនេះឆ្ងាញ់ជាងបកាកោះកុងបន្តិចព្រោះថាយើងយកបកាហ្នឹងយើងបកឲ្យហើយយើងច្បល់ជាមួយនឹងគ្រឿងហើយក្នុងហ្នឹងតែម្ដងយើងភ្លាយតែម្ដងយើងអត់បាច់ចាំបកយកទៅជ្រលក់ញ៉ាំទៀតទេបាទហើយវិធីថាសាស្ត្រធ្វើងាយស្រួលណាពុកម៉ែបងប្អូនងាយស្រួលណាអឺយើងមានស្លឹកម្កាក់ម្ដុំមកតែស្លឹកម្កាក់ម្ដុំមកបាទស្លឹកម្កាក់ហើយយើងអឺយកបកាហ្នឹងមួយខាំពីរខាំមកបានហើយកុំច្រើនពេកព្រោះភ្លាហើយយើងហាន់វាកង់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 ហ្នឹងណាបកាមួយហាន់4-10កង់ឲ្យទៅ5កង់ឲ្យទៅហាន់ហើយយើងលាយអឺនៅក្នុងហ្នឹងយើងហាន់អាស្លឹកម្កាក់ហ្នឹងដាក់ស្លឹកម្កាក់បាទស្លឹកម្កាក់ព្រៃក៏បានម្កាក់ស្រុកបានស្លឹកម្កាក់ក្រូចឆ្មាស្លឹកជីគ្រប់មុខហ្នឹងម្ទេសបាទទឹកត្រីទឹកត្រីបាទវិជ័យស្ករសហ្នឹងហើយកុំភ្លេចផ្លែម្ទេសយើងដាក់យ៉ាងហិលហិលតិចមកជូរអែមហ្នឹងបាទធ្វើម៉េចឲ្យរសជាតិជូរអែមហ្នឹងឆ្ងាញ់ណាហើយបើមានចដៃដីបុកដាក់ទៀតទៅណាដាក់ចដៃដីអញ្ចឹងទៅញ៉ាំបានតែម្ដងអត់បាច់ចាំទៅយកបកានឹងស្រស់ទឹកអីត្រីលោតច្រើនហើយទៅយកឈប់ម្ដងទៅហើយដល់ពេលថ្ងៃបានទេបានអឺដល់អញ្ចឹងហើយឥឡូវនេះចាំមើលនេះបកាគេឆៅធ្វើអញ្ចឹងព្រោះបកាគេញ៉ាំឆៅតាគេញ៉ាំឆៅបានញ៉ាំឆៅសាច់វាផ្អែមបាទសាច់វាផ្អែមញ៉ាំឆៅព្រោះសត្វបកាវាក្នុងទឹកវាអត់មានឈាមទេណាអញ្ចឹងយើងញ៉ាំឆៅបានងាយណែឆ្ងាញ់ណាបាទអតោះអមសង្ឃឹមថាມັນកពុបចុះនេះមកដល់នេះគេហៅថាព្រៃគីខ្លាចគេផ្កល់ព្រៃកោងកាងទៀតនេះព្រៃកោងកាងមានថ្មមានព្រៃកោងកាងស្នេហ៍សមុទ្រស្អាតអឺបើសិនជាពុកម៉ែបងប្អូនទៅណេមកលេងបាទមកលេងនេះមកលេងស្រុកនេះមួយខ្ញុំទេប្រាប់ខ្ញុំមកខ្ញុំនាំមកលេងបាទខ្ញុំនាំមកលេង
ខ្ញុំមកមកមានទូកប្រហែល 3-4 ដែរហើយជិះទូកជុំវិញហ្នឹងបាទបើខិនតំណែទេមកខ្ញុំមកលេខទូរស័ព្ទលើហ្នឹងមានហើយមកទុកនៅឡាននៅផ្ទះខ្ញុំយើងចុះដើមនេះយើងយកធុងបាសមកដាក់ជ្រៀងរ៉ាអូខេនៅមាត់ទឹកទៅយើងជ្រៀងរ៉ាអូខេនៅមាត់ទឹកហើយយើងជីទូកលេងចិត្តហ្នឹងណាអត់បញ្ហាទេទឹករាក់អីទឹកនេះទឹកប៉ះនេះស្មើប្រហែលជាស្មើជាកេះមកធុងនេះទឹករាក់ហើយមេឃស្ងប់បាទមេឃស្ងប់ហើយមានដុំថ្មនេះមានដុំថ្មមកមើលឃើញដុំថ្មអង្គុយលេងលើដុំថ្មបានយ៉ាងសង្ហាតែម្ដងណាពុកម៉ែបងប្អូនយ៉ាងលោចទៅកាត់នេះហ្មងនេះចិត្តនេះកាត់ថ្មមានស្អីនេះឡោះនេះមានថ្មតាណាយ៉ាងទៅមកទៅជុំអស់នេះហើយទេសភាពស្អាតណាស់ពុកម៉ែបងប្អូនទៅនេះគឺធម្មជាតិសុទ្ធបាទហើយមិនទាន់ចង់និយាយថាតំបន់ទេសចរវាមាន2ធឺ3ធឺទី1គេថាតំបន់ទេសចរធម្មជាតិទី2ទេសចរកែច្នៃតំបន់គេកែច្នៃគេធ្វើជារីសតអីហ្នឹងណាកែច្នៃហ្នឹងបាទទី3គេថាទេសចរដែលបែបប្រវត្តិសាស្ត្របាទខាងផ្នែកប្រវត្តិសាស្ត្រសាស្ត្របុរាណសាស្ត្រអីចឹងទៅតែមកនេះគឺទេសចរធម្មជាតិសុទ្ធបាទនៅជិតឆ្នេរសមុទ្រមានភ្នំមានទឹកជ្រោះបាទមានឆ្នេរសមុទ្រក៏ស្រស់ស្អាតបងប្អូនមើលនេះស្រស់ស្អាតហើយស្ងប់បាទចឹងណាខ្ញុំលើកអញ្ចឹងតិចទៅឲ្យវាមើលឃើញវែងឆ្ងាយហើយជុលកែវមួយហីមានតែម្នាក់ឯងហ្នឹងមានតែជុលមើលបងអាប់ទឹកមួយមកនេះទៅកន្លែងនេះទៅលេងនេះលេងនេះមានពីមានដុំថ្មមានអីអីហ្មងហ្នឹងសត្វត្រីសត្វត្រីដែលខ្ញុំដោះអាវឲ្យហក់ទឹកភ្លុងជាមួយទឹកងើបឡើងវិញចាប់បានត្រីពួកត្រីវានោះក្នុងរុនអារុនថ្មថ្មនោះក្នុងរុនរុនហ្នឹងលូកទៅចាប់បានត្រីគីងគក់បាទតែយើងគក់អូកកច្រើនណាស់នោះទុំពេញដើមឈើហើយនេះខាងក្រោយខ្ញុំនេះបងប្អូនមើលកុំច្រឡំថាអាហ្នឹងវាជាច្រាំងហ្នឹងពីមុនអត់ទេពីមុនកន្លែងហ្នឹងទឹកទាំងអស់ប៉ុន្តែគេចាក់ដីបាទចាក់ដីបាទគេចាក់ដីដើម្បីយកសមុទ្រគេចង់យកសមុទ្រយើងគេចាក់ដីអស់រាប់លានឡានបាទមិនតិចឡានទេរាប់សិបលានឡានដើម្បីចាក់ហ្នឹងគេចង់ធ្វើទីក្រុងតំណឹងគេចង់ធ្វើទីក្រុងតំណឹងតែក្នុងគម្រោងគេហ្នឹងគេមានធ្វើជាផ្ទះល្វែងលក់ផ្ទះវីឡាគេធ្វើជាកញ្ចុះកន្លែងលេងកំសាន្តពេញតំណឹងទាំងអស់គឺកន្លែងនេះគឺទីក្រុងទេសចរចុះតែនៅក្នុងហ្នឹងខ្ញុំឃើញប្លង់គេក៏មានដាក់លក់ដែរផ្ទះអញ្ចឹងមិនអីទេបើគេឲ្យយើងធ្វើក៏យើងអត់មានលុយធ្វើដែរណាបាទបើគេឲ្យយើងធ្វើក៏យើងអត់មានលុយធ្វើដែរអស់រាប់សិបលានដុល្លារមិនតិចទេអញ្ចឹងយើងគ្មានលុយធ្វើទេអញ្ចឹងគេធ្វើក៏ធ្វើទៅតែគេលក់ឲ្យយើងយើងយកលុយមកទិញតែទិញវាមិនបានទៀតហ្នឹងណាដូចថាផ្ទះគេមកលើវែងខ្ញុំសួរដូចជា35ម៉ឺនទៅ40ម៉ឺនហ្នឹងតែហ្នឹង
ធ្វើទៅវិញទូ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 នឹងប៉ុន្តែនេះនេះអាជុងអញ្ចឹងអាជុងគេនឹងថ្លៃជាងគេទៀតណាអីហ្នឹងគេចាក់ដីមកចូលក្នុងសមុទ្រស្ងាយអញ្ចឹងទៅហើយគេធ្វើផ្ទះដែលវាឬចលាស់មុខចលាស់មាត់ជុំវិញមានទឹកបាទស្អាតណាស់ស្អាតមែនទែនបាទព្រឹកឡើងមកនៅមាត់ទឹកហើយស្រាច់ទូកកណូតរត់ជុំវិញអញ្ចឹងទៅមានផ្ទះមានអីបាទគេធ្វើលុយបើគេហើយគេលក់អញ្ចឹងព្រោះថាសន្សំលុយទិញដីទៅនឹងបាទទិញធ្វើផ្ទះទៅនឹងមួយគេលក់ដីឲ្យក៏ទិញគេលក់ផ្ទះឲ្យក៏ទិញដែរតែវា300,000 400,000ដូចជាយ៉ាងហ្នឹងដែរហ្នឹងណាហើយដល់កាន់30 400,000ខ្មែរដល់ផ្ទះទូចប្រហែលម៉ែត្រមិនដឹង30 400,000ដែរមិន4 100,000ទេណា30 400,000ចុំហើយកញ្ចក់នៅតំបន់ហ្នឹងទៅណាអស់ហើយនឹងតែមានកញ្ចក់អង្គុយលេងនេះបង្គាបាទសូមគោរពម្ដងទៀតណាគ្រប់នឹងខ្ញុំរៀបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែអីយ៉ាដែលកំពុងតែតាមដានទស្សនាបាទការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ ebook បាទចង់បញ្ជាក់ថាបើសិនជាប្រិយមិត្តណាពុកម៉ែបងប្អូនមានអារម្មណ៍ធុញថប់អប់សុកចង់បដូរនៅបរិយាកាសផ្សេងផ្សេងណាអាចទំនាក់ទំនងមកខ្ញុំមកហើយមកលេងជាមួយខ្ញុំនេះមកនេះមកលេងទៅនេះមកអត់មានអស់លុយអស់កាក់ទេបាទព្រឹកឡើងព្រឹកឡើងដាំបាយដាក់ក្នុងទូធុងទឹកកកមួយប៉ុណ្ណឹងដាក់ទឹកកកអនាម័យក្នុងនឹង10គីឡូដុតមួនមក2ដាក់គូតឡានពឹបងមកលេងនេះជាមួយខ្ញុំអត់មានអស់លុយកាក់អីរាប់រយដុល្លារអីទេហើយសប្បាយមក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 ម្ដង4 10 20នាក់មក100នាក់ក៏បានដែរអត់ខ្វះកន្លែងដេកវាលភ្លឹងអឺហើយជាងមើលអញ្ចឹងបានថាទៅពិបាកអីទៅកំសាន្តទៅណាអស់លុយច្រើនពួកម៉ែបងប្អូនណាមកដល់បើកឡានម្ដងហ្នឹងម្ដងមកទឹកអញ្ចឹងអត់មានណាគិតលុយទៀតឥឡូវគេមិនតន់គិតតែបន្តិចទៀតគេគិតហើយអញ្ចឹងមកឲ្យហើយទៅមែនព្រោះដីនេះគេទិញប្រមាណលានគេលក់ផងហ្នឹងអញ្ចឹងអីអញ្ចឹងនៅជាប់មាត់សមុទ្រហ្នឹងវាមានដីខ្សាច់ហ្នឹងដីខ្សាច់ទៀតដីខ្សាច់ហើយវាស្មៅដុសគ្រប់ស្អាតពីលើហ្នឹងម្ដងក្រាលកន្ទេលពឹបមានណាខាត់មកឲ្យជន់ស្មៅណាបាទក្រាលកទេលពឹបដាក់វាដាក់ធុងបាសណារួមរួមលេងរួមទៅណាជ្រៀងលេងជ្រៀងទៅណាលេងបៀលេងទៅណាជីទូកលេងជីទូកទៅ
ណាអង្គុយលេងលើថ្មអង្គុយទៅណាសាសងគ្នាស្រីញីអូនបងលើថ្មលើទៅអត់ពិបាកបាទមួយថ្ងៃមួយថ្ងៃទល់យប់ក៏បានយប់ដេកនឹងទៀតក៏វាបានមានស្អីអត់បញ្ហាសុខភាពក៏ 100% បាទសុខភាពក៏សុខភាពហើយអត់អស់លុយទៀតហើយសบายទៀតហើយវានិយាយទៅវាស្ងាត់វាត្រជាក់ស្រួលវាស្ងាត់ស្ងប់វាអត់មានសំឡេងរំខានវាមិនមានចង់និយាយថាមិនមានអីធ្វើឲ្យយើងនេះមុខស្មាញច្រើនធ្វើឆ្លាស់មុខឆ្លាស់មាត់មើលទៅមកលហលហេវយើងទៅទៅបលាស់មុខឆ្លាស់មាត់ពេលខ្លះយើងត្រូវបដូរបរិយាកាសម្ដងមកកាដែរក៏មកព្រឹកឡើងនៅអូហ្វីសព្រឹកឡើងនៅក្នុងអូហ្វីសព្រឹកឡើងនៅក្នុងអូហ្វីសខ្ញុំធុញដែរខ្ញុំព្រឹកឡើងនៅអូហ្វីសចេញពីអូហ្វីសស្ទះឡានព្រឹកឡើងនៅអូហ្វីសចេញអូហ្វីសស្ទះឡានចូលស្ទះឡានដល់ម៉ោងព្រះចូលរោងហ្វេតែប៉ុណ្្នឹងអញ្ចឹងពេលខ្លះមួយខែម្ដងអីចឹងទៅមកលេងនេះមកឬមួយក៏នេះអីមកបើមានលុយច្រើនទៅណេច្រើននេះមកទឹកមកលេងម្ដងមកមានស្អីធានាថាមិនអស់លុយអីក្រៅវិចាក់សាំងឡានហើយស៊ីនឹងទេវាមិនទៅអស់អីទៅណាដាក់តែបាយមកបិណ្ឌទឹកកកដុតតែមាន់មួយអស់យ៉ាងច្រើន10រៀលសบายគេឯងឯងដែរមានអស់3 400អីអូខ្ញុំបងប្អូនណាបើដើរលេងជាមួយខ្ញុំសบายហើយអស់លុយតិចទៀតពួកខ្ញុំចេះវិធីសាស្ត្រដើរលេងនេះខ្លះគឺដើរម្ដងថ្ងៃអស់4 500ដុល្លារ1000ដុល្លារសบายស្អីអត់ប៉ុណ្្នឹងហើយខ្ញុំនាំដើរលេងសบายលំហែអារម្មណ៍ឲ្យស្ងប់សบายហើយញ៉ាំឆ្ងាញ់ទៀតអស់លុយតិចទៀតចឹងហ៎អីកំថានៅទីក្រុងយូធុញដែរតាថ្ងៃណាក៏មួយស្ទះរាចរស្ទះរាសោះផ្សែងឡានពុលនឹងអូទុញហ្នឹងនេះមើលវាលវឹងលវើយនេះចង់ជ្រៀងក៏បានចង់ស្វែកក៏បានគ្មានណាខ្វល់នេះជីកទូកជីកណាក៏បាននេះគ្មានបលិសណាខត់លាក់ផុតញ៉ាំចុះកថាហ្នឹងណាបាត់ទៅទៅជប់មិញខ្ញុំដើរហ្នឹងដើរមកទឹកហ្នឹងដើរដងធាហ្នឹងព្រឹកឡើងយកមកខ្លែមហ្នឹងអើយចឹងហ៎ជិតនឹងសិនអាចតែលើនោះអញដឹងខ្ញុំបានឡើងតាមចៅធម្មតាអាវុធចៅចង់ទួលអើយកើតទេបងអញតែមិនដំមិនដំនឹងដុកខ្លៅហ្នឹងហ៎អស់ចោលហើយមកទៀតទៀតទៀតសៀមមួយចុយស្អីនេះចុយសៀមពួកអឺ
តាន់ទៅវត្តហ្នឹងអាវខោហ្នឹងគឺមិនសៀមមួយសៀមមួយសៀមមួយហ្នឹងបានគេហៅញ៉ាំអាហារសមុទ្របាល់មែនទេនេះបង្គាលៀបង្គាយប់មិញស្រួលឯងមកដល់ហ្នឹងអឺពីហ្នឹងទៅជាមួយមិញហ្នឹងឯងទៅចិត្តចិត្តណាទៅចិត្តចិត្តព្រៃវាល្អមើលហ្នឹងឯងយើងមកវិញចាបាទជំរាបសួរបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុងเพจខ្មែរ e-book បាទក្តៅចិត្តអារឿងថ្ងៃមុនអត់ទូកជីឥឡូវជីទូកម្ដងមើលកុំឲ្យគេចាអត់ទូកជីសុកចិត្តដើរកាត់ទឹកឥឡូវជីទូកមើលនេះបកាទៀតបកាភ្លាគេភ្លាបកាយ៉ាងនេះគុំឲ្យបងប្អូនដែរភាសាភ្លាបកាទេចាំមើលខ្ញុំប្រាប់ពីរបៀបធ្វើការភ្លាបកានេះយើងបើយើងភ្លាបកាវាឆ្ងាញ់ជាងបកាកោះកុងបាទវាឆ្ងាញ់ជាងបកាកោះកុងណាបកាកោះកុងយើងបុកទឹកគ្រឿងឲ្យហើយទឹកគ្រឿងស្អីទឹកត្រីកោះកុងហ្នឹងមិនមែនគ្រឿងទេទឹកត្រីកោះកុងយើងបុកទឹកត្រីកោះកុងហ្នឹងបុកឲ្យវាឆ្ងាញ់រៀងហិលបន្តិចជូរបន្តិចទៅត្រីតិចទៅបុកឲ្យហើយបាទហើយយើងបកបកាហ្នឹងអាគេកោះកុងយកខ្លះសេវាតិចយើងបកមកយើងលក់នឹងអាទឹកត្រីហ្នឹងយើងផ្ទាប់ជាមួយនឹងបន្លែទៅយើងញ៉ាំតែម្ដងបាទឯពុកម៉ែបងប្អូនមួយចំនួនដែលជួយចិត្តខ្លែមថាឆ្ងាញ់តែនេះក៏ឆ្ងាញ់ម្យ៉ាងដែរនេះឆ្ងាញ់ជាងបកាកោះកុងបន្តិចព្រោះថាយើងយកបកាហ្នឹងយើងបកឲ្យហើយយើងច្បល់ជាមួយនឹងគ្រឿងហើយក្នុងហ្នឹងតែម្ដងយើងភ្លាតែម្ដងយើងអត់បាច់ចាំបកយកទៅជ្រលក់ញ៉ាំទៀតទេបាទហើយទីថាសាសធ្វើងាយស្រួលណាបងម៉ែបងប្អូនងាយស្រួលណាយើងមានស្លឹកម្កាក់ម្ដុំមកតែងស្លឹកម្កាក់ម្ដុំមកបាទស្លឹកម្កាក់ហើយយើងយកបកាហ្នឹងមួយខាំពីរខាំមកបានហើយកុំច្រើនពេកព្រោះភ្លាហើយយើងហាន់វាកង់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 ណាបកាមួយហាន់4-10កង់អីទៅ5កង់អីទៅហាន់ហើយយើងលាយនៅក្នុងហ្នឹងយើងហាន់អាស្លឹកម្កាក់ហ្នឹងដាក់ស្លឹកម្កាក់បាទស្លឹកម្កាក់ព្រៃក៏បានម្កាក់ស្រុកបានស្លឹកម្កាក់ក្រូចឆ្មាស្លឹកជីគ្រប់មុខហ្នឹងម្ទេសបាទទឹកត្រីទឹកត្រី
បាទវិជ័យស្ករសហ្នឹងហើយកុំភ្លេចផ្លែម្ទេសយើងដែរហិលហិលតិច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 មកជូរអែមជូរអែមហ្នឹងបាទធ្វើម៉េចឲ្យរសជាតិជូរអែមជូរអែមហ្នឹងឆ្ងាញ់ណាស់ណាហើយបើមានចដៃដីបុកដាក់ទៀតទៅណាដាក់ដាក់ដៃដៃដីអញ្ចឹងទៅញ៉ាំបានតែម្ដងអត់បាច់ចាំទៅយកប្រគៀនស្រស់ទឹកអីត្រីលូតច្រើនហ្នឹងហ៎ទៅយកឈប់ម្ដងទៅហើយដល់ពេលថ្ងៃបានទេបានអឺដឹងទេហើយឥឡូវនេះចាំមើលនេះនេះប្រគៀគេឆៅធ្វើអញ្ចឹងព្រោះព្រោះប្រគៀគេញ៉ាំឆៅតាគេញ៉ាំឆៅបានញ៉ាំឆៅសាច់វាផ្អែមបាទតែវាផ្អែមញ៉ាំឆៅព្រោះសត្វប្រគៀវាក្នុងទឹកវាអត់មានឈាមទេណាអញ្ចឹងយើងញ៉ាំឆៅបានងាយណែឆ្ងាញ់ណាស់បាទអូតោះអមសង្ឃឹមថាມັນកពុបចុះនេះមកដល់នេះគេហៅថាព្រៃគីផ្លែគេផ្កល់ព្រៃកងកាងទៀតនេះព្រៃកងកាងមានថ្មមានព្រៃកងកាងស្នេហ៍សមុទ្រស្អាតបើសិនជាពុកម៉ែបងប្អូនទៅណេមកលេងបាទមកលេងនេះមកមកលេងស្រុកនេះមួយខ្ញុំទេប្រាប់ខ្ញុំមកខ្ញុំនាំមកលេងបាទខ្ញុំនាំមកលេងខ្ញុំមកមកមានទូកប្រហែល3 4ដៃហើយជិះទូកជុំវិញហ្នឹងបាទបើហិនតំណេទេមកខ្ញុំមកលេងទូរស័ព្ទលើហ្នឹងមានហើយមកទុកនៅឡាននៅផ្ទះខ្ញុំយើងចុះដើមមកនេះយើងយកធុងបាសមកដាក់ជ្រៀងរ៉ាវខេនៅមាត់ទឹកទៅជាងជ្រៀងរ៉ាវខេនៅមាត់ទឹកហើយយើងជីកទូកលេងជិតជិតជិតហ្នឹងណាអត់បញ្ហាទេទឹករាក់ឯទឹកនេះទឹកប៉ះនេះស្មើប្រហែលជាស្មើយកេះស្មើធុងនេះទឹករាក់ហើយមេឃស្ងប់មកមេឃស្ងប់ហើយមានដុំថ្មនេះមានដុំថ្មមកឃើញដុំថ្មអង្គុយលេងលើដុំថ្មបានយ៉ាងសង្ហាតែម្ដងណាពុកម៉ែបងប្អូនយ៉ាងលោចទៅកាត់នេះហ្មងនេះជិតជិះកាត់ថ្មមានស្អីហ្មងនេះយីឡោះនេះមានថ្មតើណាយ៉ាងទៅគាត់ទឹកចូលបាក់នេះហើយទេសភាពស្អាតណាពុកម៉ែបងប្អូនទៅនេះគឺធម្មជាតិសុទ្ធបាទហើយមិនទាន់ចង់និយាយថាតំបន់ទេសចរវាមានវាមាន2ធឺ3ធឺទី1គេថាតំបន់ទេសចរធម្មជាតិទី2ទេសចរកែច្នៃតំបន់គេកែច្នៃគេធ្វើជារីសតអីហ្នឹងណាកែច្នៃហ្នឹងបាទទី3គេថាទេសចរដែលបែបប្រវត្តិសាស្ត្របាទខាងផ្នែកប្រវត្តិសាស្ត្រសាស្ត្របុរាណសាស្ត្រអីចឹងទៅតែមកនេះគឺទេសចរធម្មជាតិសុទ្ធបាទនៅចិត្តស្នេហ៍សមុទ្រមានភ្នំមានទឹកជ្រោះបាទមានស្នេហ៍សមុទ្រដ៏ស្រស់ស្អាតបងប្អូនមើលនេះស្រស់ស្អាតហើយស្ងប់បាទអញ្ចឹងណាខ្ញុំលើកអញ្ចឹងតិចទៅឲ្យវាមើលឃើញវែងឆ្ងាយអាចជុលកែវមួយហីមានតែម្នាក់ឯងហ្នឹងមានតែជុលមើលបងថាផ្ទឹកមួយមកនេះទៅកន្លែងនេះទៅលេងនេះលេងនេះមានពីមានដុំថ្មមានអីអីហ្មងឯហ្នឹងសត្រីសត្វត្រីដែលខ្ញុំដោះអាវហើយហក់ទឹកភ្លុងជាមួយ
ទឹកងើបឡើងវិញចាប់បានត្រីពួកត្រីវានៅក្នុងរន្ធអារន្ធថ្មថ្មនោះក្នុងរន្ធរន្ធនោះលូកទៅចាប់បានត្រីគីងគក់បាទត្រីគីងគក់អូកកច្រើនណាស់ទុំពេញដើមឈើហើយនេះខាងក្រោយខ្ញុំនេះបងប្អូនមើលកុំច្រឡំថាអាហ្នឹងវាជាច្រាំងឯងពីមុនអត់ទេពីមុនកន្លែងហ្នឹងទឹកទាំងអស់បន្តែគេចាក់ដីបាទចាក់ដីបាទគេចាក់ដីដើម្បីយកសមុទ្រគេចង់យកសមុទ្រយើងគេចាក់ដីអស់រាប់លានឡានបាទមែនតិចឡាននេះរាប់សិបលានឡានដើម្បីចាក់ហ្នឹងគេចង់ធ្វើទីក្រុងទៅហ្នឹងគេចង់ធ្វើទីក្រុងទៅហ្នឹងតែក្នុងគម្រោងគេហ្នឹងគេមានធ្វើជាផ្ទះល្វែងលក់ផ្ទះវីឡាគេធ្វើជាកញ្ចក់កន្លែងលេងកំសាន្តពេញទៅហ្នឹងទាំងអស់គឺកន្លែងនេះគឺទីក្រុងទេសចរចុះតែនៅក្នុងហ្នឹងខ្ញុំឃើញប្លង់គេក៏មានដាក់លក់ដែរផ្ទះអញ្ចឹងមិនអីទេបើគេឲ្យយើងធ្វើក៏យើងអត់មានលុយធ្វើដែរណាបាទដូចឲ្យយើងធ្វើក៏យើងអត់មានលុយធ្វើដែរអស់រាប់សិបលានដុល្លារមិនតិចទេអញ្ចឹងយើងគ្មានលុយធ្វើទេអញ្ចឹងគេធ្វើក៏ធ្វើទៅតែគេលក់ឲ្យយើងយើងយកលុយមកទិញតែទិញវាមិនបានទៀតណាដូចថាផ្ទះគេមកលវែងខ្ញុំសួរដូចជា350,000ទៅ400,000ហ្នឹងទៅទៅហ្នឹងធ្វើទាំងវិញទូហ្នឹងប៉ុន្តែនេះអាជុងអញ្ចឹងអាចុងគេនឹងថ្លៃជាងគេទៀតណាអីហ្នឹងគេចាក់ដីមកចូលក្នុងសមុទ្រស្ងាយអញ្ចឹងទៅហើយគេធ្វើផ្ទះដែលវាឬចលាស់មាត់ជុំវិញមានទឹកបាទស្អាតណាស់ស្អាតមែនទែនបាទព្រឹកឡើងមកនៅមាត់ទឹកហើយស្រាច់ទូកកណូតរត់ជុំវិញអញ្ចឹងទៅមានផ្ទះមានអីបាទគេធ្វើលុយរបស់គេហើយគេលក់អញ្ចឹងពងថាសន្សំលុយទិញដីទៅនឹងបាទទិញធ្វើផ្ទះទៅនឹងមួយគេលក់ដីឲ្យក៏ទិញគេលក់ផ្ទះឲ្យក៏ទិញដែរតែវា300,000 400,000ដូចជាយ៉ាងមុនដែរហ្នឹងណាហើយដល់កាន់30 400,000ខ្មែរដល់ផ្ទះទូចប្រហែលម៉ែត្រដឹង30,000 40,000ដែរមែន40,000-100,000ទេណា30,000 40,000ចំហើយកញ្ចក់នៅតំបន់ហ្នឹងទៅណាអស់ហើយនឹងតែមានកញ្ចក់អង្គុយលេងនេះបង្គាបាទសូមគោរពម្ដងទៀតណាគ្រប់នឹងខ្ញុំរៀបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនៃនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែអាយ៉ាដែលកំពុងតែតាមដានទស្សនាបាទការ live video របស់ខ្ញុំនៅក្នុង page ខ្មែរ ebook បាទចង់បញ្ជាក់ថាបើសិនជាប្រិយមិត្តណាពុកម៉ែបងប្អូនមានអារម្មណ៍ធុញថប់អប់សុកចង់បដូរនៅបរិយាកាស
ផ្សេងផ្សេងណាអាចទំនាក់ទំនងមកខ្ញុំមកឲ្យមកលេងជាមួយខ្ញុំនេះមកនេះមកលេងទៅនេះមកអត់មានអស់លុយអស់កាយទេបាទព្រឹកឡើងព្រឹកឡើងដាំបាយដាក់ក្នុងទូធុងទឹកកកមួយប៉ុណ្ណឹងដាក់ទឹកកកអនាម័យក្នុងនឹង10គីឡូដុតមានមក2ដាក់គូតឡានពឹបងមកលេងនេះជាមួយខ្ញុំអត់មានអស់លុយកាក់អីរាប់រយដុល្លារអីទេហើយសប្បាយមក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 ម្ដង4 10 20នាក់មក100នាក់ក៏បានដែរអត់ខ្វះកន្លែងដេកវាលភ្លឹងអើហើយជាងមើលអញ្ចឹងបានថាទៅពិបាកអីទៅកំសាន្តទៅណាអស់លុយច្រើនពុកម៉ែបងប្អូនណាមកដល់បើកឡានម្ដងហ្នឹងម្ដងមកទឹកអញ្ចឹងអត់មានណាគិតលុយទៀតឥឡូវគេមិនតន់គិតតែបន្តិចទៀតគេគិតហើយអញ្ចឹងមកឲ្យហើយទៅមែនព្រោះដីនេះគេទិញប្រមាណលានគេលក់ផងហ្នឹងអញ្ចឹងអីចឹងនៅជាប់មាត់សមុទ្រហ្នឹងវាមានដីខ្សាច់ឯដីខ្សាច់ទៀតដីខ្សាច់ហើយវាស្មៅដុសគ្រប់ស្អាតពីលើហ្នឹងដល់ក្រាលកន្ទេលពឹបមានណាខាត់មកជន់ស្មៅអេបាទក្រាលកន្ទេលពឹបដាក់វាដាក់ធុងបាសណារួមរួមលេងរួមទៅណាជ្រៀងលេងជ្រៀងទៅណាលេងបៀលេងទៅណាជីទូកលេងជីទូកទៅណាអង្គុយលេងលើថ្មអង្គុយទៅណាសាសងគ្នាស្រីញីអូនបងលើថ្មលើទៅអត់ពិបាកណាមួយថ្ងៃថ្ងៃទល់យប់ក៏បានយប់ដេកនឹងទៀតក៏វាបានវាមានស្អីអត់បញ្ហាសុវត្ថិភាពក៏ 100% បាទសុវត្ថិភាពក៏សុវត្ថិភាពហើយអត់អស់លុយទៀតហើយសប្បាយទៀតហើយវានិយាយទៅវាស្ងាត់វាត្រជាក់ស្រួលវាស្ងាត់ស្ងុំវាអត់មានសំឡេងរំខានវាមិនមានចង់និយាយថាមិនមានអីធ្វើឲ្យយើងនេះមុខស្មាញច្រើនធ្វើឲ្យស្រឡះមុខស្រឡះមាត់មើលទៅមករហោលហេវយើងទៅទៅបលាស់មុខស្រឡះមាត់ពេលខ្លះយើងត្រូវបដូរបរិយាកាសម្ដងមកកាលដែរគាត់មកព្រឹកឡើងនៅ office ព្រឹកឡើងនៅក្នុង office នៅក្នុង office ព្រឹកឡើងនៅក្នុង office ខ្ញុំធុញដែរខ្ញុំព្រឹកឡើងនៅ office ចេញពី office ស្ទះឡានព្រឹកឡើងនៅ office ចេញ office ស្ទះឡានចូលស្ទះឡានដល់ម៉ោងទៀតចូលរោងវេតែប៉ុណ្្នឹងអញ្ចឹងពេលខ្លះមួយខែម្ដងអីចឹងទៅមកលេងនេះមកឬមួយក៏នេះអីមកបើមានលុយច្រើនទៅណេច្រើនហ្នឹងមកទឹកមកលេងម្ដងមកមានស្អីធានាថាមិនអស់លុយអីក្រៅពីចាក់សាំងឡានហើយស៊ីនឹងទេវាមិនទៅអស់អីទៅណាដាក់តែបាយមកបិណ្ឌទឹកកកដុតតែមាន់មួយអស់យ៉ាងច្រើន10រៀលសបាយគេឯងឯងដែរមានអស់3 400អីអូខ្ញុំបងប្អូនណាបើដើរលេងជាមួយខ្ញុំសប្បាយហើយអស់លុយតិចទៀតពួកខ្ញុំចេះវិធីសាស្ត្រដើរលេងអ្នកខ្លះគឺដើរម្ដងថ្ងៃថ្ងៃអស់4-500ដុល្លារ1000ដុល្លារសបាយស្អីអត់ផងហ្នឹងហើយខ្ញុំនាំដើរលេងសបាយលំហែអារម្មណ៍ឲ្យស្ងប់សបាយហើយញ៉ាំឆ្ងាញ់ទៀតអស់លុយតិចទៀតចឹងហើយគំថានៅទីក្រុងយូធុញដែរតាថ្ងៃណាក៏មួយស្ទះចរាចរណ៍ស្ទះចរាចរណ៍ផ្សែងឡានពុលនេះនឹងអូធុញណាមកនេះមើលវាលវឹងលវើយនេះចង់ជ្រៀងក៏បានចង់ស្វែកក៏បានគ្មានណាខ្វល់ទេ
ជីកទូកជីកណាបាននេះគ្មានបលិះណាគាត់លាក់ផឹកញ៉ាំចុះកថាហ្នឹងហ្នឹងច្បាប់ទៅទៅលក់ទៅលក់ជុំមិញខ្ញុំដើរហ្នឹងដើរក្នុងទឹកហ្នឹងដើរដងដងមកគៀហ្នឹងហឹកឡើងយកមកខ្លែមហ្នឹងអើយចឹងហ៎ជិតជិតនឹងសិនអាតែលើនឹងអញដឹងខ្ញុំក៏អាឡាញចោលចៅធម្មតាអាវុធចៅដងទួលអើយកើតទេបងអញនាមទៅនំនឹងដុកខ្លៅហ្នឹងអាចោលលើមកទៀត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 សៀមួយសៀមួយសៀមួយចុយស្អីនេះចុយសាក់ពួកអឺមិនតាន់ទៅបាត់ហ្នឹងអាវខោហ្នឹងគេមិនសៀមួយសៀមួយសៀមួយហ្នឹងបានគេហៅញ៉ាំអាហារសមុទ្របាល់មែនទេនេះបង្គាលៀបង្គាយប់មិញស្រួលឯងមកដល់ហ្នឹងអឺពីឡើងទៅវិញហ្នឹងឯងទៅចិត្តចិត្តណាចាទេទៅចិត្តចិត្តព្រៃវាល្អមើលហ្នឹងហើយយើងមកវិញចាបាទអឺជំរាបសួរបាទសូមគោរពនិងជំរាបសួរដល់អឺពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុងเพจខ្មែរ e-book បាទក្តៅចិត្តអារឿងថ្ងៃមុនអត់ទូកជីឥឡូវជីទូកម្ដងមើលកុំឲ្យទេចដាអត់ទូកជីសុកចិត្តដើរកាត់ទឹកឡូវជីទូកមើលនេះបកាទៀតអឺបកាភ្លាគេភ្លាបកាចាញ់ពួកម៉ែបងប្អូនដែរភាសាភ្លាបកាទេតែមើលខ្ញុំប្រាប់ពីរបៀបធ្វើការភ្លាបកានេះយើងបើយើងភ្លាបកាវាឆ្ងាញ់ជាងបកាកោះកុងបាទវាឆ្ងាញ់ជាងបកាកោះកុងណា
អឺបកាកោះកងយើងបុកទឹកគ្រឿងឲ្យហើយទឹកគ្រឿងស្អីទឹកត្រីកោះកងហ្នឹងមិនមែនគ្រឿងទេទឹកត្រីកោះកងយើងបុកទឹកត្រីកោះកងហ្នឹងបុកឲ្យវាឆ្ងាញ់រៀងហិលតិចជូរបន្តិចទៅត្រីតិចទៅបុកឲ្យហើយបាទហើយយើងបកបកាណាអាគេកោះកងយូរខ្លះសេវាតិចយើងបកមកយើងលក់នឹងអាទឹកត្រីហ្នឹងយើងផ្ទាប់ជាមួយនឹងបន្លែទៅយើងញ៉ាំតែម្ដងបាទនេះពុកម៉ែបងប្អូនមួយចំនួនដែលចូលចិត្តខ្លែមថាឆ្ងាញ់តែអឺនេះក៏ឆ្ងាញ់ម្យ៉ាងដែរនេះឆ្ងាញ់ជាងបកាកោះកងបន្តិចព្រោះថាយើងយកបកាហ្នឹងយើងបកឲ្យហើយយើងច្បល់ជាមួយនឹងគ្រឿងហើយក្នុងហ្នឹងតែម្ដងយើងភ្លាយតែម្ដងយើងអត់បាច់ចាំបកយកទៅជ្រលក់ញ៉ាំទៀតទេបាទហើយពិធីថាសះធ្វើងាយស្រួលណាពុកម៉ែបងប្អូនងាយស្រួលណាអឺយើងមានស្លឹកម្កាក់ម្ដុំមកតែស្លឹកម្កាក់ម្ដុំមកបាទស្លឹកម្កាក់ហើយយើងអឺយកបង្គាហ្នឹងមួយខាំពីរខាំមកបានហើយកុំច្រើនពេកព្រោះឃ្លាហើយយើងហាន់វាកង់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 ហ្នឹងណាបង្គាមួយហាន់4-10កង់ឲ្យទៅ5កង់ឲ្យទៅហាន់ហើយយើងលាយអឺនៅក្នុងហ្នឹងយើងហាន់អាស្លឹកម្កាក់ហ្នឹងដាក់ស្លឹកម្កាក់បាទស្លឹកម្កាក់ព្រៃក៏បានកាក់ស្រុកបានស្លឹកម្កាក់ក្រូចឆ្មាស្លឹកជីគ្រប់មុខហ្នឹងម្ទេសបាទទឹកត្រីទឹកត្រីបាទប៊ីចេងស្ករសហ្នឹងហើយកុំភ្លេចផ្លែម្ទេសយើងដាក់យ៉ាងហិលហិលតិចមកជូរអែមហ្នឹងបាទធ្វើម៉េចឲ្យរសជាតិជូរអែមហ្នឹងឆ្ងាញ់ណាហើយបើមានចដៃដីបុកដាក់ទៀតទៅណាដាក់ចដៃដីអញ្ចឹងទៅញ៉ាំបានតែម្ដងអត់បាច់ចាំទៅយកបង្គានឹងស្រស់ទឹកអីត្រីលោតច្រើនហើយទៅយកឈប់ម្ដងទៅហើយដល់ពេលថ្ងៃបានទេបានអឺដល់អញ្ចឹងហើយឥឡូវនេះចាំមើលនេះបង្គាគេឆៅធ្វើអញ្ចឹងព្រោះបង្គាគេញ៉ាំឆៅតាគេញ៉ាំឆៅបានញ៉ាំឆៅសាច់វាផ្អែមបាទតែវាផ្អែមញ៉ាំឆៅព្រោះសត្វបកាវាក្នុងទឹកវាអត់មានឈាមទេណាអញ្ចឹងយើងញ៉ាំឆៅបានងាយណែឆ្ងាញ់ណាស់បាទអោតោះអមសង្ឃឹមថាមិនកពុបចុះនេះមកដល់នេះគេហៅថាព្រៃគីផ្លែគេផ្កល់ព្រៃកងកាងទៀតនេះព្រៃកងកាងមានថ្មមានព្រៃកងកាងស្នេហ៍សមុទ្រស្អាតអឺបើសិនជាពុកម៉ែបងប្អូនទៅណេមកលេងបាទមកលេងនេះមកលេងស្រុកនេះមួយខ្ញុំទេប្រាប់ខ្ញុំមកខ្ញុំនាំមកលេងបាទខ្ញុំនាំមកលេងខ្ញុំមកមានទូកប្រហែល3 4ដែរហើយជិះទូកជុំវិញហ្នឹងបាទបើខិនតំណែទេមកខ្ញុំមកលេខទូរស័ព្ទលើហ្នឹងមានហើយមកទុកនៅឡាននៅផ្ទះខ្ញុំយើងចុះដើមមកនេះយើងយកធុងបាសមកដាក់ជ្រៀងរ៉ាអូខេនៅមាត់ទឹកទៅយើងជ្រៀងរ៉ាអូខេនៅមាត់ទឹកហើយយើងអឺជីទូកលេងចិត្តហ្នឹងណាអត់បញ្ហាទេទឹករាក់ឯទឹកនេះទឹកប៉នេះស្មើប្រហែលជាស្មើយកេះស្មើក្នុងទេទឹករាក់ហើយមេឃស្ងប់
បាទមេឃស្ងប់ហើយមានដុំថ្មនេះមានដុំថ្មមើលឃើញដុំថ្មអង្គុយលេងលើដុំថ្មបានយ៉ាងសង្ហាតែម្ដងណាពុកម៉ែបងប្អូនយ៉ាងលោយចូលកាត់នេះហ្មងនេះចិត្តនេះកាត់ថ្មមានស្អីហ្មងនេះយីឡោះនេះមានថ្មតើណាហើយទេសភាពស្អាតណាពុកម៉ែបងប្អូនតើនេះគឺធម្មជាតិសុទ្ធបាទហើយមិនទាន់ចង់និយាយថាតំបន់ទេសចរវាមានពីរធឺ3ធឺទី1គេថាតំបន់ទេសចរ